ការជឿទុកចិត្តរបស់ប្រជាជនអូស្ត្រាលីចំពោះប្រទេសចិនបានធ្លាក់ចុះនៅពេលមានភាពតានតឹងទ្វេភាគី Ultra Vitamin C ជួយពង្រឹងប្រព័ន្ធភាពស៊ាំនៃរាងកាយឲ្យរឹងមាំការស្ទង់មតិដែលត្រូវបានគេមើលយ៉ាងទូលំទូលាយត្រូវបានចេញផ្សាយនៅថ្ងៃពុធទី23ខែមិថុនាឆ្នាំ2021នេះបានបង្ហាញថាការជឿទុកចិត្តរបស់ប្រជាជនអូស្ត្រាលីលើប្រទេសចិនបានធ្លាក់ចុះហើយជាលើកដំបូងដែលប្រជាជនកាន់តែច្រើនចាត់ទុកទីក្រុងប៉េកាំងថាជាការគំរាមកំហែងសន្តិសុខជាងដៃគូសេដ្ឋកិច្ចការស្ទង់មតិប្រចាំឆ្នាំរបស់វិទ្យាស្ថានលូវីបង្ហាញថាប្រជាជនអូស្ត្រាលីជាង 60% យល់ឃើញថាប្រទេសចិនគឺជាការគំរាមកំហែងសន្តិសុខដែលកើនឡើងយ៉ាងខ្លាំងចាប់ពីឆ្នាំ2018នៅពេលដែលអ្នកឆ្លើយតប 18% មានទស្សនៈដូចគ្នាលោក Natasha Khashem នាយកកម្មវិធីមតិសាធារណៈនិងកម្មវិធីគោលនយោបាយការបរទេសនៅវិទ្យាស្ថានលូវីបានមានប្រសាសន៍ថាការកើនឡើងនេះគឺដោយសារតែការបង្ក្រាបនៅហុងកុងការឃុំឃាំងជនជាតិអ៊ូហ្គូនិងការបាត់ខ្លួនរបស់ពលរដ្ឋអូស្ត្រាលីនៅក្នុងប្រទេសចិនទំនាក់ទំនងជាមួយនឹងប្រទេសចិនមានភាពតានតឹងរួចទៅហើយបន្ទាប់ពីអូស្ត្រាលីបានហាមឃាត់ក្រុមហ៊ុនបច្ចេកវិទ្យា Huawei ពីបណ្ដាញអ៊ីនធឺណិតល្បឿនលឿន 5G របស់ខ្លួននៅក្នុងឆ្នាំ2018ហើយកាន់តែក្តៅជាងនេះថែមទៀតបន្ទាប់ពីទីក្រុងកង់បេរ៉ាបានអំពាវនាវនៅឆ្នាំ2020សម្រាប់ការស៊ើបអង្កេតឯករាជ្យលើប្រភពដើមនៃការឆ្លងរីករាលដាលនៃវីរុសនេះនេះជាការឆ្លើយតបប្រទេសចិនបានដាក់ពន្ធទៅលើទំនិញអូស្ត្រាលីរួមទាំងស្រានិងស្រូវព្រមទាំងកាត់បន្ថយការនាំចូលសាច់គោជួងថ្មនិងទំពាំងបាយជូរជាដើមដោយមើលឃើញដូច្នេះសហរដ្ឋអាមេរិកបានពិពណ៌នាថានេះគឺជាការបង្ខិតបង្ខំសេដ្ឋកិច្ចគួរបញ្ជាក់ផងដែរថាប្រទេសចិនគឺជាដៃគូពាណិជ្ជកម្មធំបំផុតរបស់អូស្ត្រាលីក្នុងរយៈពេល12ខែដល់ខែមីនាប្រទេសអូស្ត្រាលីបាននាំចេញទំនិញមានតម្លៃ149,000,000 ដុល្លារអូស្ត្រាលីទៅកាន់ប្រទេសចិនពោលគឺធ្លាក់ចុះ 0.6% បើប្រៀបធៀបទៅនឹងឆ្នាំមុនទោះជាយ៉ាងណាក៏ដោយការនាំចេញត្រូវបានគ្រប់គ្រងដោយតម្លៃរ៉ែដែកខ្ពស់ដែលជាទំនិញតែមួយធំជាងគេនៅក្នុងការធ្វើពាណិជ្ជកម្មជាមួយចិន